Miss Universe 2020. នៅវគ្គមុនទស្សនិកជនបានទស្សនារួចមកហើយតាក់ទងទៅនឹងកិច្ចសម្ភាររបស់កញ្ញារ៉េតសារីតាចំពោះការត្រៀមខ្លួនរួចជាស្រេចនឹងការតាំងចិត្តយ៉ាងមុតមមដើម្បីចូលរួមប្រកួត Miss Universe ក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយនៅវគ្គនេះពីកម្មវិធីសំណុំអារម្មណ៍ទស្សនិកជនមកទស្សនាពីសម្រាប់របស់កញ្ញារ៉េតសារីតានៅពេលដែលក្រុងឈុតតំណាងជាតិមានឈ្មោះថាទេពរូបរួមដែលរចនាម៉ូដដោយអ្នកខេត្តសៀមរាបគឺលោកគួនមៀក ត្រូវបានជ្រើសរើសឲ្យបង្ហាញស្នាដៃរចនាឈុតដែលបានឈ្នះនៅពានរង្វាន់កម្មវិធីបវរកញ្ញាចក្រវាលកម្ពុជា2020ទៅចូលរួមប្រកួតនៅក្នុងកម្មវិធីបវរកញ្ញាចក្រវាលលើកទី 69 នៅរដ្ឋផ្លរីដាសហរដ្ឋអាមេរិក អតីតនៃរបស់ឈុតតំណាងជាតិទេពរូបរួមគឺកាលពីមុនអតិពលជំនឿសាសនាពីឥណ្ឌាចូលមកប្រទេសខ្មែរប្រជាជនខ្មែរមានជំនឿនឹងការគោរពលើដួងព្រលឹងបុព្វបុរសអារក្សអ្នកតានិងធម្មជាតិជាដើមប៉ុន្តែក្រោយមកព្រហ្មញ្ញសាសនាក៏បានជ្រៀតចូលក្នុងផ្នែកគំនិតប្រជាជនខ្មែរយ៉ាងខ្លាំងនិងមានការគោរពប្រតិបត្តិយ៉ាងច្រើនដែលមួយផ្នែកមានជំនឿលើព្រះវិស្ណុនិយម ហើយមួយផ្នែកទៀតមានជំនឿទៅលើព្រះសិវៈនិយមដើម្បីជៀសវាងទំនាស់នៅក្នុងការគោរពក្នុងព្រហ្មញ្ញសាសនាដែលរវាងព្រះសិវៈនិងព្រះវិស្ណុនឹងដើម្បីបង្រួបបង្រួមទេវៈទាំងពីរគេក៏បានបង្កើតទេវៈមួយអង្គដែលមានឈ្មោះថាព្រះហិរៈហិរៈតំណាងឲ្យព្រះវិស្ណុហិរៈតំណាងឲ្យព្រះសិវៈឈុតតែមួយនេះក៏តំណាងឲ្យសាមគ្គីភាពសុខដុមរមណីយកម្មនិងសន្តិភាព រចនាបថសិល្បៈនៃសម្លៀកបំពាក់នេះដើមឡើយត្រូវបានគេយកចេញពីគំនិតចម្លាក់បុរាណខ្មែរយើងមានមោទនភាពនៅក្នុងការបង្ហាញឈុតទេពរូបរួមដែលជាឈុតតំណាងជាតិនៅក្នុងបវរកញ្ញាចក្រវាលសម្រាប់ប្រជារាជាណាចក្រអច្ឆរិយៈរុងរឿងខាងខានបានសុខសែមខានតែ សូមបញ្ជាក់ជូនទស្សនិកជនផងដែរថាឈុតទេពរូបរួមនេះគឺដណ្ដើមបានចំណាត់ថ្នាក់លេខ 1 នៅក្នុងកម្មវិធីប្រឡងបវរកញ្ញាចក្រវាលកម្ពុជា2020ដែលក្រុងដោយបេក្ខនារីលឹមសាំងលីមួយវិញទៀតដំបងឡើយឈុតដែលត្រៀមយកទៅប្រកួតឆាកអន្តរជាតិគឺជាឈុតមួយដែលមានឈ្មោះថាឈុតល្ខោនតុក្កតាខ្មែរប៉ុន្តែដោយសារតែអ្នកច្នៃម៉ូដនេះស្ថិតក្នុងខេត្តសៀមរាប មានការពិបាកក្នុងការជួបគ្នាម្យ៉ាងវិញទៀតដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាល3កុំ3ការពារទើបអ្នករៀបចំកម្មវិធីសម្រាប់ជិបភ្លាមភ្លាមយកឈុតទេពរូបរួមនេះមកជំនួសវិញគូបញ្ជាក់ផងដែរថាកញ្ញារ៉េតសារីតានឹងត្រូវធ្វើដំណើរចេញពីមាតុភូមិកម្ពុជាទៅចូលរួមប្រកួតនៅសហរដ្ឋអាមេរិកនៅថ្ងៃទី 23 ខែមេសាឆ្នាំ 2021នេះ ហើយសម្រាប់វគ្គផ្ដាច់ព្រាត់គឺនៅថ្ងៃទី 16 ខែឧសភា 2021